អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីល្បីតគ្នាថាជាផ្ទះខ្មោញតែងឮសំឡេងស្រែងតែពេលនេះយកធ្វើជាកន្លែងទទួលភ្ញៀវទេសចរសូមបញ្ជាក់ផងដែរថាផ្ទះបុរាណខាងលើនេះបានចុះបញ្ជីជាទ្រព្យសម្បត្តិរបស់រដ្ឋហើយថ្មីៗនេះបានដាក់ដេញថ្លៃឲ្យក្រុមហ៊ុនឯកជន ដើម្បីដាក់ជួលធ្វើជាផ្ទះទទួលភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិយកប្រាក់ចំណូលជូនជាតិផ្ទះបុរាណមួយខ្នងស្ថិតនៅក្នុងប្រទេសថៃដែលមានអាយុកាលប្រហែល100ដប់ឆ្នាំធ្លាប់ត្រូវបានមនុស្សម្នាជាច្រើននិយាយតៗគ្នាថាបានជួបនៅរឿងចម្លែកចម្លែកនៅក្នុងផ្ទះនេះដូចជាពេលខ្លះឮសូរសំឡេងមនុស្សស្រែងនិងស្រមោលមនុស្សដើរក្នុងផ្ទះជាដើម តេតតជាមួយនឹងព័ត៌មានចចាមអារាមខាងលើនេះសារព័ត៌មាននៅក្នុងស្រុកថៃមួយបានធ្វើការចុះទៅសម្ភាសជាមួយនឹងបុរសម្នាក់ដែលជាអ្នកយាមផ្ទះមួយក្នុងនេះហើយបុរសនោះបានបញ្ជាក់ថាផ្ទះមួយក្នុងនេះមានអាយុខ្ទង់110ឆ្នាំនិងធ្លាប់ជាទីកន្លែងរបស់ព្រះចៅចលចោមខ្លា ទី 5 យើងមកក្រសាលទី 7 ផងផ្ទះនេះបានសាងសង់តាមលំនាំ រចនាបថបែបអឺរ៉ុបបញ្ចូលគ្នាជាមួយក្បាច់បុរាណថៃសសរធ្វើអំពីឈើម៉ៃសាក់មាសចំណែកក្បឿងនាំចូលពីប្រទេសអ៊ីតាលីសិនចំពោះព័ត៌មានចចាមអារាមដែលថាផ្ទះនេះមានខ្មោចវាដូចជាមិនពិតឡើយព្រោះគាត់ជាអ្នកយាមផ្ទះនៅយាម ផ្ទះនេះដល់ដល់យប់ជ្រៅមិនធ្លាប់ជួបហេតុការណ៍ចម្លែកអ្វីឡើយហើយណាមួយធ្លាប់មានសិស្សសាលាចុះមកសិក្សាស្រាវជ្រាវក៏មិនធ្លាប់ជួបរឿងអ្វីដែរចាផ្ទះបុរាណមួយនេះគឺពិតជាមានវ័យចំណាស់មែនទែនគឺរហូតទៅដល់ជាង100ឆ្នាំឯណោះយើងឃើញថាសភាពពីក្រៅគឺពិតជាចាស់ទ្រុឌទ្រោមប៉ុន្តែខាងក្នុងមានអារម្មណ៍ថាវានៅមាំទាំ អ្វីដែលចាប់អារម្មណ៍នោះអ្នកស្រុកនៅទីនោះតែងតែនិយាយតគ្នាថាគឺពិតជាមានខ្មោចលងពិតមែននៅក្នុងផ្ទះនោះដោយតែងតែឮសំឡេងស្រែកក៏ដូចជាស្រមោលដើរនៅក្នុងផ្ទះនោះប៉ុន្តែអ្នកយាមផ្ទះបែរជានិយាយថាគាត់មិនដែលជួបហេតុការណ៍បែបនេះនោះទេពាក្យចចាមអារ៉ាមមិនពិតឡើយហើយពេលនេះផ្ទះខ្មោចដែលគេលបិនិយាយតគ្នាខ្លាំងទៅជាកន្លែងទេសចរដល់លបិមួយនៅក្នុងប្រទេសថៃដែលមានភ្ញៀវជាតិនិងអន្តរជាតិជាច្រើនចូលមកទស្ស
គុណសូមគោរពលា